ជុំហើយមួយថ្ងៃចាយប៉ុន្មានណាតើ? ជូកា50ព្រាយ៉ាងទៅជូកា100ណា។ អញ្ចឹង? បាទថ្ងៃខ្លះលឿនហ្នឹងទៀតហ៎។ អូដល់ថ្នាក់នៅផងអតយ? បាទ។ អូប្រហែលបងប្អូនអតយចាយមួយថ្ងៃសិតតែ50 60រៀល100លើសទៀតអតយណា។ បាទមកហេមកស៊ីថ្ងៃនេះ។ ស៊ីដែរស៊ីដែរអញស៊ី។ ហើយអញអត់ស៊ីមកទៅ។ អញមកទាលុយអីហ្នឹង។ អាអតយលុយគេហាហេលុយគេ? លុយវាទិញកញ្ញាតាមម៉ែខ្ញុំ70000អត់ទាន់ឲ្យហ្មង។ អញ្ចឹង? ម៉ែឲ្យមកទាទៅហ្នឹង។ អតយ បាទ។ អូចេះអត់ទៅអីមួយថ្ងៃចាយទៅ50 60រៀលហើយទៅពេលមកពាក់លុយម៉ែហេនេះមកឲ្យគេទៅ។ ចេះនិយាយលេងទៅ។ អញ្ចឹង? បាទ។ អញ្ចឹងថ្ងៃចាយប៉ុន្មាន? ការ5000ហ្នឹង។ ហាអញ្ចឹងកា5000ទេ? បាទការទៅម៉ែទាំងឲ្យលុយចាយផង។ ជុំអតយ បាទ។ ជុំអតយស្អីគេតយ? កងាន។ កងាន? បាទ។ យ៉ាអូធំមែនអតយ? បាទកងានធំហ្នឹងឯង។ អូហើយយកទៅណា? យកទៅដុត។ អូអញ្ចឹង? បាទ។ ដុតគេ? ដុតកូកា។ អញ្ចឹង? បាទ។ ជុំហាអូអត់ឃើញពួកអាផ្លាប់ពួកអីទៅណាទៅ? ទៅហៅវាមកទៅបានរបស់ឆ្ងាញ់ទៅងំទីតែឯងទៅ។ អញ្ចឹង? បាទ។ អូមករៀបយកទៅដុតទៅនោះ។ បាទយកទៅឯង។ អញ្ចឹង? បាទខ្ញុំទៅណា។ អូរៀបចំមកហើយមកតយណា។ បាទយកចូលមកហើយ។ អូមានដកកាមានទាំងឆែនហ្គេសមានទាំងឆ្នាំងអីណា។ បាទយកមកមួយសេតមកនេះ។ អូកងានធំទៀតបានគីឡូតយ? 2គីឡូកន្លះ។ 2គីឡូកន្លះ។ បាទធ្វើទាសវឹងហ្នឹងហ្នឹង។ អូទាច្បងកកា? បាទ។ អូដាក់ដុតដល់តយណា? បាទដាក់ដុតហើយ។ ទៅណា? គ្រាប់ហើយ។ ចាប់ពេលប៉ុន្មានម៉ោងតយមិនឆ្អិន? រយៈពេល2ម៉ោងកន្លះมันឆ្អិន។ 2ម៉ោងកន្លះ? បាទ។ វាយូរមែន? ព្រោះវាធំហ៎។ អញ្ចឹង? បាទ។ 2 hours later. មកតយ បាទ។ ឆ្អិននៅ? ដឹងហើយនេះចាំមើលយើងបើកមើលទៅអូនអស់នេះ។ មើលអត់មក។ អូយឆ្អិនហើយនេះទៅនងមែន? ឆ្អិនហ៎? បាទឈ្ងុយមកហ្នឹង ជាតិមកតយ។ បាទតាខ្ញុំលើកដាក់ថាហ្នឹង ឬអត់ថា? បាទលុតកែហ្នឹង។ អូប្រម៉ែងបងអូនអូយអានេះគេហៅកងានដុតកកាណា។ បាទ។ សុំមកអឺម៉ែ ធំណាស់នេះ។ តំណងដល់ណាអត់តយកងាន ទៅនងហ្នឹងហើយ។ អូយស៊ីម្នាក់អញអស់ហើយ។ ហីស៊ីទៅអស់ហ្នឹង។ អឹមហាហេងផងហេង។ អឺតែហៅវិញមានប្រយោជន៍ណាហ្នឹង។ អញ្ចឹង? បាទ។ ជុំហើយលើកទៅណា? នោះទៅហូបនោះ។ អញ្ចឹង? បាទទៅហើយ។ អូតំណងនោះអត់ត បាទទៅនោះហ្នឹងហើយ។ និយាយចឹងកងានតិចមកប៉ុន្មាន? 70000។ 70000? បាទ។ ជុំហើយមួយថ្ងៃចាយប៉ុន្មានណាត ជូកា50ព្រាយ៉ាងទៅជូកា100ណា។ អញ្ចឹង? បាទថ្ងៃខ្លះលឿនហ្នឹងទៀតហ៎។ អូដល់ថ្នាក់នៅផងអតយ? បាទ។ អូប្រហែលបងអូនអតយចាយមួយថ្ងៃសិតតែ50 60រៀល100លើសទៀតអតយណា។ បាទ។ អូឥឡូវហូបហ្នឹង នេះឥឡូវហូបហើយ។ អញ្ចឹង? បាទ។ អូមើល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 តំណងដល់អតយ ទៅនោះហ្នឹងហើយ។ កងានញីឈ្មោះអតយ? បាទ។ ញីឈ្មោះកងានហ្នឹង កងាក់ឈ្មោះណា។ អញ្ចឹង? បាទ។ អូមើលដាក់ ឃើញធំហ៎? ដាក់មកជាតិ ផ្អែមហ្មង។ អញ្ចឹង? បាទ។ អូដុតងកាផ្អែមជាងមុនហ៎? បាទ។ ឆ្ងាញ់ហ៎តយ? ហ៎ ជាតិមុនហ៎? ជាតិមកផ្អែម។ អូជាមួយនឹងកងានប្រម៉ែបងប្អូនអូយជុំពេលគេតយ? បាទ។ ជុំអាហេងជុំហេងទៅណា? ណែមករកអតៃ។ ជុំវាមកឲ្យថៃ។ មកហេមកស៊ីថ្ងៃនេះ។ ស៊ីដែរស៊ីដែរអញស៊ី។ ហើយអញអត់ស៊ីមកទៅ។ អញមកទាលុយអីហ្នឹង។ អាអត់តលុយគេហាហេងលុយគេ? លុយវាទិញកញ្ញាតាមម៉ែខ្ញុំ70000អត់ទាន់ឲ្យហ្មង។ អញ្ចឹង? ម៉ែឲ្យមកទាទៅហ្នឹង។ អត់ត បាទ។ អូចេះអត់ទៅអីមួយថ្ងៃចាយទៅ50 60រៀលហើយទៅពេលមកពាក់លុយម៉ែហេងនេះមកឲ្យគេទៅ។ ចេះនិយាយលេងទៅ។ អញ្ចឹង? បាទ។ អញ្ចឹងថ្ងៃចាយប៉ុន្មាន? ការ5000ហ្នឹង។ ហាអញ្ចឹងកា5000ទេ? បាទការទៅម៉ែទាំងឲ្យលុយចាយផង។ អញ្ចឹង? ទៅហេទៅទៅទៅណាអញថតវីដេអូសិន។ ថតអីអញចាំយកលុយអញសិន។ អើយតែយ៉ាងអញស្អែកយកទៅឲ្យទៅ។ យកស្អែកមែនពួកអញគិតមើលយកកងានម៉ែខ្ញុំមកនេះ70000នេះម៉ែខ្ញុំមកយកលុយវាថាងាកខ្ញុំវាយកលុយឲ្យអូយវាថាចាំស្អែកទៀតពូគិតមើលមើល។ ជុំអត់តហេ? បាទអាហ្នឹងអត់មានលុយមកនោះ។ កំពុងថតតែខ្មាស់គេទៅត ខ្មាស់គេហ្នឹងហើយថាទិញយកមកថតវីដេអូហ្នឹង។ អើទៅពាក់ឲ្យលុយគេសិនណា។ អត់មានមកនោះ។ អូយទូរស័ព្ទមានទូរស័ព្ទដែរហេយកទូរស័ព្ទដាក់តាមគេចឹងណា។ មានណាមើលទូរស័ព្ទពងថតនេះ។ ហើយថោមែនថោមែន។ ទៅអានេះលេខច្រើន។ អឺហើយអត់មានលុយយកកងានទៅវិញហី។ ទៅហេអញថតវីដេអូសិន។ ហើយមិនថតអីអត់លុយទៅអត់លុយ។ អើត ហេហេ ហេតើធ្វើមកតើមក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 ។ ហ្នឹងហើយកំពុងតែផ្ទុះឲ្យពុកម៉ែបងប្អូនជាមួយម្សៅលាបមុខ MK Night Cream គឺជាអ្នកឯកទេសព្យាបាលទៅលើបញ្ហារាប់ផ្ទៃមុខមានមុនមានជាំអាចរលលើផ្ទៃមុខនិយាយរួមទៅឲ្យតែមានបញ្ហាទៅលើផ្ទៃមុខប្រើរយៈពេលតែមួយសប្តាហ៍ទេនឹងដឹងពីប្រសិទ្ធភាពភ្លាមៗហើយជាពិសេសប្រើបានគ្រប់វ័យទាំងបុរសទាំងស្ត្រីប្រើបានគ្រប់វ័យតែម្ដងអាចទំនាក់ទំនងតាមប្រព័ន្ធលេខទូរស័ព្ទដែលមានដាក់នៅលើអេក្រង់នេះមានលក់ដុំនឹងទេផងដែរ bye bye។